ាត់ខ្លួនឪពុកដែលវាធ្វើបាបកូនស្រីយ៉ាងសាហាវបានហើយបន្ទាប់ពីទទួលបានព័ត៌មានឪពុកបានប្រាហឹង្សាលើកូនស្រីដោយសារដេរឆាននៅខេត្តស្វាយរៀងលោកឧត្តមសនីស្នងការនគរបាលខេត្តស្វាយរៀងបានបញ្ជាឲ្យកម្លាំងជំនាញធ្វើអន្តរាគមន៍បន្ទាន់ចុះដល់កន្លែងកើតហេតុនៅវេលាម៉ោង22យប់ថ្ងៃទី20ខែកញ្ញាឆ្នាំ2020លោកអាមសវណ្ណរិទ្ធអធិការនគរបាលក្រុងបាវិតបានឲ្យដឹងថាករណីនេះកើតឡើងនៅក្រុងបាវិតខេត្តស្វាយរៀងកាលពីសប្តាហ៍មុនស្ថិតក្នុងភូមិថ្មីសង្កាត់ច្រមប្រទេសក្រុងបាវិតនៅថ្ងៃទី21កញ្ញាឆ្នាំ2020តាមការឲ្យដឹងពីលោកឧត្តមសេនីយ៍តូកឹងខុនស្នងការនគរបាលខេត្តស្វាយរៀងបានបញ្ជាក់ថាជនសង្ស័យប្រព្រឹត្តអំពើហិង្សាលើកូនស្រីនោះត្រូវចាប់ខ្លួនបានហើយនិងកំពុងកសាងសំណុំរឿងតាមផ្លូវច្បាប់ខ្ញុំត្រីមួយលៀងសារព័ត៌មាន Question Cam